sa trao chom pu ti ye pi rong wan leuk tuk chet na tu skwal na sna dai na ka khom prang prai robos lok prathean som rang si ma pu tamien ka chou ruom pi sa sevika na ba po ba po ruom chet na teang prasong teang robos na krup tuk ti ba pu ye trong tha ye ro tie hoi chi chran ដែលជួយសង្គមជាតិឲ្យមានការផ្លាស់ប្ដូរនឹងបើពួកជាវិជ្ជមាននឹងពីមិនល្អទៅរល់ល្អបើពួកពីអត្យុត្តិធម៌ទៅរយុត្តិធម៌បើពួកពីការខ្វះច្បាប់សម្រាប់ទៅជានីតិរដ្ឋនឹងទៅពីអត្យុត្តិធម៌ទៅជាធម្មតៃទៅជាធម្មតៃអីទាំងអស់នោះនៅប្រទេសជាច្រើនមានឧទាហរណ៍ដែលថាចរណាមហាជននឹងដែលមានការយល់ដឹងគ្រឹះស្វាំង បានទទួលការចូលរួមពីមជ្ឈដ្ឋានផ្សេងៗមានទាំងព្រះសង្ឃនៅផងមានប្រសងលោកជួយគ្រប់គ្រងមកផងមានប្រទេសជាច្រើនមានទីហោហើយកម្លាំងរដ្ឋាភិបាលនៅសង្គមនឹងមានតែកម្លាំងបណ្ដាប្រវត្តិផងមកផងយល់ឃើញដូចគ្នាយល់ដឹងអំពីផលប្រយោជន៍របស់គ្នារួមទាំងផលប្រយោជន៍របស់ពលរដ្ឋចូលរួមផងផលប្រយោជន៍របស់ជាតិមកផងទាំងមូលមកផង ហើយក៏ចូលរួមជាមួយគ្នាបានជាកម្លាំងប្រធមធេងធ្វើឲ្យមានការកែប្រែបានហើយបើធ្វើបានដោយសន្តិវិធីអានឹងការទៅអវិសេសស្ថាប័នសាសនានិងប្រសងនឹងបពិជិតនឹងលោកជួយចូលរួមដោយព្រះស្វាងមកផងណាដោយព្រះស្វាងចូលរួមមកដឹងយល់ខ្លួនឯងផងហើយជួយផ្សព្វផ្សាយពន្យល់មហាជននឹងពុទ្ធបរិស័ទហើយនឹងវិជ្ជាជនហើយនឹងយុវជនយុវតីទាំងអស់ផង នឹងជារឿងសំខាន់បងប្អូនប្រទេសរបស់បងប្អូននៅកូរ៉េនឹងក៏ជាការលើកទឹកចិត្តឲ្យបងប្អូននៅក្នុងស្រុកចង់ដឹងចង់ចេះហើយយល់ហើយនឹងមានសេចក្តីក្លាហានថែមដល់ទៀតបងប្អូនដូចថាមិញរឿងយុត្តិធម៌រឿងអ្វីដែលប្រកបដោយធម៌នឹងយកឆ្លើយជាទុំជ័យណាអីបងតែតើអត់នឹងគឺថាធម៌គឺស្អីគឺយុត្តិធម៌នឹងបងប្អូនប្រជាធិបតេយ្យ ការគោរពសិទ្ធិមនុស្សការដឹងអំពីករណីកិច្ចរបស់មនុស្សនេះទេរដ្ឋទាំងអស់នោះគឺធម៌បងប្អូនគឺពុទ្ធសាសនានឹងឯងបងប្អូនណាជាធិបតីសិទ្ធិមនុស្សយកធម៌យកច្បាប់ជាធំនឹងធម៌មានធិបតីនេះទាំងអស់នោះគឺមានមូលដ្ឋាននៅលើព្រហ្មវិហារធម៌គឺមេត្តាករុណាបូកជាមួយនឹងបញ្ញាបងប្អូនចឹងយើងចូលរួមធ្វើនោះត្រឹមត្រូវណាស់បងប្អូន គួរតែសាមគ្គីគ្នាចូលរួមទាំងអស់គ្នាឲ្យបានច្រើនគ្រប់ទិសទីទៅយើងនឹងបានជោគជ័យជាពិតប្រាកដមកផងខ្ញុំគណៈថ្នាក់ភិបមានក្តីរំភើបហើយបានចូលរួមកម្មវិធីអបអរសាទរទៅនឹងពៀនប្រជាធិបតេយ្យដែលអង្គការដ៏ល្បីល្បាញមួយនៅកូរ៉េខាងត្បូងបានប្រគល់ជូនលោកប្រធានសំសីហើយ ខ្ញុំគណៈថ្នាក់នឹងមានអីទេគណៈថាសូមជូនពរលោកប្រធានសូមមានសុខភាពល្អជួនអមាយុយឺនយូរហើយមានប្រាជ្ញាមុមុតដើម្បីឆ្មិចប្រយុទ្ធប្រឆាំងទៅនឹងប្រជាការអខានតែបាននៅក្នុងឆ្នាំ2019ខាងមុខនេះហើយមួយទៀតសូមផ្ដាំផ្ញើទៅដល់រដ្ឋាភិបាលឯកបៈរដ្ឋាភិបាលឯកបៈសព្វថ្ងៃនេះកំពុងតែភ័យស្លន់ស្លោអញ្ញាញោមមិនមែនមិនភ័យទេ ជាស្ដែងនៃព្រឹត្តិការណ៍នៅលើទឹកដីខ្វាងជូកូរ៉េខាងត្បូងកន្លងទៅនេះគឺបានបង្ហាញឃើញថាចលនានៃយុវជនលើពិភពលោកមិនត្រឹមតែកូរ៉េខាងត្បូងទេគឺលើពិភពលោកគឺទាមទារចាំបានដាច់ខាតគឺនៅសេរីភាពយុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យនេះហើយបញ្ជាក់ឲ្យឃើញថាការផ្លាស់ប្ដូររបបដឹកនាំក្នុងសភាឯកបៈនៅក្នុងប្រទេសជាតិកម្ពុជា ពិតជាអាចផ្លាស់ប្ដូរបានតាមរយៈនៃកម្លាំងយុវជនជំនាញពិភពលោកវាអាចសូមជម្រាបជូនអរគុណជូនខ្ញុំអបអរសាទរដល់លោកប្រធានសំរងស៊ីហើយពានរង្វាន់ជ័យលាភីប្រជាធិបតេយ្យនេះគឺស័ក្តិសមដល់ជូនដល់លោកប្រធានសំរងស៊ី មិនមែនដូចជាជ័យលាភីដែលផ្ដល់ជូនដល់អ្នកដទៃទេជ័យលាភីដែលផ្ដល់ជូនដល់លោកប្រធានសំរងស៊ីគឺស័ក្តិសមមែនទែនស័ក្តិសមទៅនឹងសមត្ថភាពលទ្ធភាពរបស់លោកប្រធានសំរងស៊ីចំណុចនេះដែលអាត្មាកោតសរសើរមែនទែនហើយមិនហ៊ានយល់
មួយទៀតគ្មានអ្វីក្រៅពីការអបអរសាទរនិងកោតសរសើរដល់លោកប្រធានសំសិទ្ធទេតម្លៃនៃឧត្តមភាពក្នុងការដឹកនាំនាវាលទ្ធិប្រជាធិបតេយ្យរបស់ឯកឧត្តមពុទ្ធិសាសំនៅក្នុងការទទួលនៅការលើកទស្សនៈអំពីឆាកអន្តរជាតិ ហើយវាជាមោទកភាពមួយសម្រាប់ប្រជាជនខ្មែរយើងដែលមានការទទួលស្គាល់ពីលើឆាកអន្តរជាតិវាមិនមែនជាការសុបិនទេតែវាជាការតស៊ូហើយការតស៊ូទាំងឡាយដែលកើតចេញអំពីមនសិការជាតិថ្ងៃណាមួយយើងនឹងទទួលបានជោគជ័យអាត្មាតែងតែសម្លឹងមើលឃើញដំណើររបស់អ្នកដែលតស៊ូនៅជុំវិញពិភពលោកគឺតែងតែមានភាពជោគជ័យជាដាច់ខាតនេះវាជាសច្ចភាពរបស់ពិភពលោកសូមអរគុណ